ថាមែនមែនម្ចាស់ចេលីភីលោកលឹមតេកម៉េងទំលីរឿងមានម្ចាស់បេះដូងចាទៅកណ្ដាគណត្រូលចាំងច្បាស់ច្បាស់ថាចាជាជាថាមហាជនសិតសឹងតែចាជ្រាបហើយពីប្រជាបរិភពរបស់ម្ចាស់ចេលីភី Cambodian Idol រដូវកាលទី4លឹមតេកម៉េងចារត់រូបលោកពិតជាទទួលបានការឆ្លាញ់គណត្រូលយ៉ាងខ្លាំងក្លាពីមហាជនទូទាំងប្រទេសចាដែលអាចនឹងជាបានថាคล้ายជា Idol នៅក្នុងក្រៅបេះដូងរបស់ អ្នកគាំទ្រវិស័យចម្រៀងគ្រប់គ្នាចាជាមួយនឹងការគ្រប់គ្រងរបស់មហាជនចាមិនត្រឹមតែឆ្លលាញ់ចូលចិត្តចំពោះសមត្ថភាពតိပ်កសោររបស់ម្ចាស់ចែកលិភីរូបនេះទេចាតើរូបលោកក៏បានឆក់យកបេះដូងមហាជនជាមួយនឹងអតចរៈក្រឹបពីដ៏ល្អពុះបាញ់ឫគុណធម៌នឹងរូបសម្បត្តិគូអោយឆ្លលាញ់ចាឬឆ្នាំញញឹមស្រស់ចាមានមុនស្នេហ៍របស់លោក ដែលធ to ្វើឲ្យអ្នកគាំទ្រជាច្រើនចាក់ជាពិសេសនារីនារីឡងឆ្លលាញ់រូបលោកផងដែរចាលើពីនីមហាជនអ្នកគាំទ្ររបស់ម្ចាស់ចេលីភីរូបនេះក៏កំពុងតែចាប់អារម្មណ៍ចង់ដឹងពីជីវិតផ្ទាល់ខ្លួនជាពិសេសគឺរឿងស្នេហារបស់លោកផងដែរថាបច្ចុប្បន្នមានម្ចាស់បេះដូងហើយឬយ៉ាងណានោះចាតើឡាយស្រាប់ពេលដែរអ្នកគាំទ្រកំពុងចង់ដឹងពីជីវិតឯកជនក៏ដោយជឿងរ៉ាវស្នេហារបស់ខ្លួន ចាស់ថ្មីថ្មីនេះក៏បានឃើញវីដេអូរបស់ម្ចាស់ចេលភីរូបនេះចាស់ទុំទុំចាស់សំតគឺนิជ័យទម្លាយរៀបរាប់រឿងរ៉ាវជីវិតស្នេហារបស់ខ្លួនចាស់ដោយលោកប្រាប់បែបដូចថាសាប់ថ្ងៃគឺលោកពំតួនមានម្ចាស់បេះដូងឡើយប៉ុន្តែការពីមុនប្រឡងចម្រៀងគឺលោកធ្លាប់មានគូស្នេហ៍តែបានចែកផ្លើគ្នាវិញទៅហើយព្រោះតែមានបញ្ហាបន្តិចចាស់គឺមិនចោះសំរងនឹងគ្នាចាស់ គឺគណៈពេលលោកចូលប្រឡងចម្រៀងពាក់ដំងលំងនោះចាប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អតីតបព៌មីនីតាក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចារាល់កំហុសក៏ឆ្កោងទាំងណាយសូមខន្តីអធិស្ស្រាយចាជួបគ្នានៅវីដេអូក្រោយៗទៀតផងដែរចាសូមអរគុណសូមគោរពលាយ